ខ្ញុំចង់ចាំវិទ្យាទៅនឹងញាសាភូមិវិជ្ជានៅវិញងាយស្រួលក្នុងការយកទៅប្រឡងក្នុងសញ្ញាបត្រទុតិយភូមិឆ្នាំ2018នេះនេះគឺជាវិញ្ញាសាភូមិវិជ្ជាដែលខ្ញុំបានស្រាវជ្រាវរកមកដើម្បីជួយមេដល់បងប្អូន ហើយសង្ឃឹមថាបងប្អូននឹងវាទៅមើលដើម្បីជាជំនួយគឺជាទុនសម្រាប់ប្រឡងនេះថ្ងៃទី21ខែមួយខាងមុខនេះនេះគឺជាមានសារទាំងអស់វាមាន22ទំព័រ ខ្ញុំសូមអរគុណចំបាទអាចខមមិនក្នុងវីដេអូខ្ញុំនឹងដាក់លីងនៅក្នុងវីដេអូនេះបាទសូមអរគុណ